បាទខ្ញុំបាទសូមគោរពនិងជំរាបសួរដល់ពុកម៉ែបងប្អូននៅក្នុងបណ្ដាញសង្គម YouTube ជាទីគោរពនិងជាទីមេត្រីបាទថ្ងៃនេះដែរខ្ញុំបាទសូមបង្ហាញអំពីវីដេអូមួយដែលស្ដីអំពីការបកស្រាយនិងសេចក្តីអធិប្បាយអំពីប្រធានតែងសេចក្តីមួយគឺពាក្យស្លោកមួយបានពោលថាព្រៃឈើគឺជាជីវិតចូលបំភ្លឺឲ្យបានពិស្ដារហើយជាដំបូងខ្ញុំបាទក៏សូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងដែលបានកើតមានទុកជាមុននៅក្នុងការបកស្រាយរបស់ខ្ញុំទាំងអក្ខរាវិរុទ្ធទាំងអត្តន័យព្រោះថាការធ្វើនេះវាគ្រាន់តែជាសិល្បៈនៃការចែករំលែកចំណេះដឹងបន្តិចបន្តួចទុកជាគោលគំនិតសំខាន់សម្រាប់អ្នកសិក្សាហើយសូមតំណាងដូចតទៅសេចក្តីអធិប្បាយប្រទេសកម្ពុជាជាប្រទេសមួយស្ថិតនៅតំបន់អាស៊ីប៉ែកខាងអាគ្នេយ៍ទទួលរងឥទ្ធិពលអាកាសធាតុត្រូពិចមូសុងក្តៅហើយសើមផ្ដល់អំណោយផលដល់ប្រទេសទាំងមូលពោលគឺសម្បូរធនធានធម្មជាតិទាំងលើដីក្នុងដីនិងក្នុងទឹកជាពិសេសព្រៃឈើដែលមានសារៈសំខាន់សម្រាប់ទ្រទ្រង់ជីវិតមនុស្សសត្វឲ្យរស់នៅបានយ៉ាងសុខស្រួលដោយយល់ឃើញបែបនេះទើបមានគតិបណ្ឌិតសាស្ត្រាចារ្យបានលើកជាពាក្យស្លោកមួយដែលពោលថាព្រៃឈើគឺជាជីវិតតើក្នុងពាក្យស្លោកនេះមានអត្ថន័យយ៉ាងដូចម្តេចដើម្បីជាពន្លឺក្នុងការស្រាយបំភ្លឺឲ្យបានពិស្ដារនៅពាក្យស្លោកមួយនេះយើងក៏បីត្រូវស្គាល់ន័យរបស់ពាក្យគន្លឹះជាមុនសិនព្រៃឈើគឺជាម្ដុំនៃរុក្ខជាតិដែលមានឫសគល់ដើមមែកធាងស្លឹកផ្លែផ្ការីឯជីវិតមានន័យថាជារយៈពេលនៃការរស់នៅរបស់មនុស្សឬសត្វយោងទៅតាមន័យរបស់ពាក្យគន្លឹះខាងលើពាក្យស្លោកនេះមានអត្ថន័យថាមនុស្សឬសត្វទាំងឡាយដែលរស់រានមានជីវិតបានលើលោកសន្និវាសនេះអាស្រ័យទៅនឹងព្រៃឈើដែលជាកត្តាសំខាន់បំផុតកាលណាព្រៃឈើត្រូវរងវិនាសកម្មដោយជនអគតិមួយចំនួនមនុស្សប្រជាជនទាំងអស់នឹងត្រូវរងផលលំបាកក្នុងការរស់នៅដោយសារគ្រោះធម្មជាតិជាការពិតណាស់ព្រៃឈើគឺជាធនធានធម្មជាតិដែលមានសារៈប្រយោជន៍យ៉ាងច្រើនលើសលប់ចំពោះមនុស្សពីសម័យបុរាណព្រៃឈើមានច្រើនលើសលប់តែបើប្រៀបធៀបមកសម័យបច្ចុប្បន្នព្រៃឈើត្រូវទទួលរងការបំផ្លិចបំផ្លាញគ្រប់រូបភាពពីសំណាក់ជនអវិជ្ជាដែលមិនគិតពីផលប្រយោជន៍ជាតិដែលមានក្នុងជាអ្នកមានអំណាចបច្ចុប្បន្នព្រៃឈើកាន់តែខ្សត់ខ្សោយទៅដោយសារសង្គ្រាមរ៉ាំរ៉ៃអូសបន្លាយមានការទម្លាក់គ្រាប់បែកធ្វើឲ្យភ្លើងឆេះព្រៃមិនតែប៉ុណ្ណោះជនខ្លះបានកាប់ព្រៃឈើយករានដីដាំដំណាំជាមួយគ្នានេះក៏មានជនខ្លះបានកាប់ព្រៃឈើលក់ឲ្យប្រទេសជិតខាងដែលគេធ្វើអាជីវកម្មផ្សេងៗពីសំណាក់ក្រុមហ៊ុនដែលមានអំណាចមួយចំនួនតូចប៉ុន្តែបើសិនជាយើងមកស្វែងយល់ពីសារៈប្រយោជន៍របស់ព្រៃឈើគឺវាមានសារៈប្រយោជន៍ណាស់ដូចជាទប់ស្កាត់ការហូរច្រោះដីជួយបានខ្យល់ព្យុះកុំឲ្យមានឥទ្ធិពលខ្លាំងមកលើផ្ទះរបស់ប្រជាជនបង្ការទឹកជំនន់ដោយការស្រូបទឹកដោយឫសរបស់ដើមឈើកុំឲ្យអាកាសធាតុប្រែប្រួលញឹកញាប់បន្ថែមលើនេះព្រៃឈើក៏ជួយទាក់ទាញទឹកភ្លៀងឲ្យធ្លាក់ទៀងទាត់តាមរដូវហើយជាជំរកនៃសត្វព្រៃនិងមនុស្សហើយស្រូបឧស្ម័នកាបូនិកហើយបញ្ចេញឧស្ម័នអុកស៊ីហ្សែនលើពីនេះគេអាចយកឈើទាំងនោះទៅធ្វើជាគ្រឿងសង្ហារឹមតុទូជាដើមប៉ុន្តែការធ្វើគ្រឿងសង្ហារឹមទាំងនេះក៏ត្រូវមានកម្រិតហើយនឹងយកធ្វើជាឱសថសម្រាប់ព្យាបាលជំងឺផ្សេងៗហេតុនេះហើយទើបប្រមុខរាជរដ្ឋាភិបាលនិងប្រជាជនបានរកវិធានការការពារព្រៃឈើទាំងនោះព្រោះដោយដែលយើងបាននឹងតាមការបកស្រាយខាងលើហើយថាព្រៃឈើពិតជានាំមកនៅផលប្រយោជន៍យ៉ាងវិសេសវិសាលសម្រាប់ប្រជាជនទាំងអស់ការបំផុសបំផុលដល់ប្រជាជនឲ្យបានដឹងពីតម្លៃនិងសារៈប្រយោជន៍នៃព្រៃឈើហើយឲ្យពួកគាត់ចូលរួមថែរក្សាការពារនិងដាំដើមឈើឲ្យកាន់តែច្រើនថែមទៀតមិនតែប៉ុណ្ណោះក៏មានការបញ្ចូលដល់ប្រជាជនតាមរយៈវិទ្យុទូរទស្សន៍នានាជាមួយគ្នានេះបើសិនជាយើងបានជួបប្រទះនឹងជនល្មើសដែលបានកាប់ព្រៃឈើយើងត្រូវផ្ដល់ព័ត៌មានដល់អ្នកអភិរក្សព្រៃឈើមានសមត្ថកិច្ចឲ្យខាត់ខ្លួនយកទៅប្រោសទាទោសដោយពិន័យជាទឹកប្រាក់ឲ្យច្រើនដើម្បីឲ្យជននោះរៀងចាលករណីមិនរៀងចាលយើងត្រូវបញ្ជូនជននោះទៅតុលាការកាត់ទោសដាក់ពន្ធនាគារឲ្យជាប់ខ្លួនរយៈពេលពី10ឆ្នាំទៅ20ឆ្នាំអាស្រ័យទៅលើការបំផ្លិចបំផ្លាញមានបរិមាណតិចឬច្រើនសរុបសេចក្តីទៅតាមការបរិយាយខាងលើព្រៃឈើពិតជាមានសារៈសំខាន់និងសារៈប្រយោជន៍ដល់មនុស្សសត្វឲ្យរស់នៅប្រកបដោយផាសុកភាពនិងគ្មានការភ័យខ្លាចដោយការរងគ្រោះធម្មជាតិដូចជាខ្យល់ព្យុះទឹកជំនន់ឡើយដោយសារមានព្រៃឈើជួយទប់ស្កាត់យោងទៅតាមការបកស្រាយខាងលើពាក្យស្លោកនេះពិតជាមានអត្ថន័យខ្លឹមសារល្អក្នុងការអប់រំមនុស្សឲ្យស្គាល់យល់ដឹងពីតម្លៃនិងសារៈប្រយោជន៍នៃព្រៃឈើប្រការសំខាន់ពាក្យស្លោកនេះចូលរួមដាស់តឿនស្មារតីប្រជាជនទាំងអស់ឲ្យចូលរួមថែរក្សាការពារនិងអភិរក្សព្រៃឈើឲ្យកាន់តែច្រើនដោយនេះក្នុងនាមជាកុលបុត្រកុលអធិការខ្មែរខ្ញុំប្រាជ្ញាចិត្តចូលរួមចំណែកថែរក្សាការពារព្រៃឈើឲ្យបានគង់វង្សជាពិសេសពួកយើងនឹងចូលរួមដើមឈើឲ្យបានកាន់តែច្រើនព្រោះវាជាសម្បត្តិធម្មជាតិដ៏មានសារៈសំខាន់សម្រាប់ពួកយើងហើយបាទជាចុងក្រោយក៏ខ្ញុំបាទក៏សូមថ្លែងអំណរអគុណបាទទៅដល់ពុកម៉ែបងប្អូន
មិត្តជួបបីទាំងអស់ប្រិមិត្តដែលបានតាមដានទស្សនានៅវីដេអូនេះហើយសន្យានឹងមានវីដេអូក្រោយៗនឹងផ្ដល់ជាព័ត៌មាននិងចំណេះដឹងថ្មីៗទៀតដល់បងប្អូនហើយបាទក៏សូមអធិស្ឋានដល់បញ្ហាបច្ចេកទេសបន្តិចបន្តួចដល់ការនិយាយលឿនពេកឬមួយក៏ការខុសឆ្គងអ្វីសូមមេត្តាខន្តីអភ័យទោសដោយក្តីអនុគ្រោះបាននៅពេលនេះខ្ញុំបាទសូមអរគុណសូមគោរពលា